អនុញ្ញាតគ្រប់ជំរាបសួរអស់លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីសូមស្វាគមន៍មកកាន់វីដេអូឃ្លីបសាកសីរបស់ក្រុមហ៊ុន OIC World ទាំងអស់គ្នានៅពេលនេះបាទហើយថ្ងៃនេះខ្ញុំបាទសីអនុនបានមកដល់វត្តខ្ទឹងវត្តរពុទ្ធសុធារាមបានមកជួបនឹងប្រគុណប្រគូចៅអធិការវត្តដែលបានប្រើប្រាស់ផលិតផល Formic 3របស់ក្រុមហ៊ុនរបស់យើងហើយ Formic 3ជាផលិតផលជាគ្រីមផលិតចេញពីរុក្ខជាតិឱសថហើយនឹងវត្ថុធាតុសំគ្រប់សព13មុខបាទដែលមានប្រសិទ្ធភាពជួយទាំងផ្នែកសម្រស់និងសុខភាពក្នុងពេលតែមួយបាទហើយចង់ដឹងថាប្រសិទ្ធភាពរបស់ក្រុមហ៊ុនរបស់ផលិតផល Formic 3យ៉ាងណានោះសូមអញ្ជើញទស្សនានិងស្ដាប់សង្កេតិការរបស់ព្រះគ្រូចៅអធិការដូចតទៅបាទសូមគណៈសូមក្រានថ្វាយបង្គំហើយសូមនិមន្តព្រះអង្គជួយជម្រាបពីប្រសិទ្ធភាពរបស់ផលិតផលរបស់យើងដល់ដល់លោកលោកស្រីដែលបានកំពុងតាមដានទស្សនាផងគណៈហើយដំបូងសូមព្រះអង្គជម្រាបពនាមដល់ទស្សនិកជនព្រះអង្គពនាមអីទៀតអញ្ចឹងអាត្មាក៏នៅក្នុងស្រាប់បានទេបានបានព្រោះអញ្ចឹងអាត្មាសូមជម្រាបនៅសម្រាប់ពរដល់អធិតិជនទាំងអស់ដែលបានប្រើប្រាស់ឆ្នាំហ្នឹងណាអញ្ចឹងអាត្មាដែលពនាមដែលជាអភិរិយដេជូទុនគង់ពរសពថ្ងៃនេះក្នុងវត្តព្រះពុទ្ធសុទ្ធិរាមហៅវត្តខ្ទឹងណាទេពរភូមិខ្ទឹងឃុំតងតឡាចស្រុកស្រីសន្ធោខេត្តកណ្ដាលពរណាពរអូខេត្តកំពង់ចាមច្រឡំខេត្តកំពង់ចាមពរណាពរតាំងពីអាត្មាចាប់ដើមប្រើនេះលទ្ធផលអើផលិតផលរបស់នេះពូក្រុមហ៊ុនអីកណាក្រុមហ៊ុន OIC River Cambodia អូកណាអើអូអេថាតាមនឹងមិនទាន់ផលិតផល3ទៀតពូអញ្ចឹងអាមកប្រើផលិតផលនេះឬដូងអាមកបានកៅឬដូងនោះយូរឬដូងបាទពូណាមកកៅឬដូងបាទនោះយូរឆ្នាំហើយតាំងពីយុគខ្សែជាងនោះតែប្រើផលិតផលតែមុននោះមុនមុននោះប្រើអស់ច្រើនតាំងពីចូលទៅពេទ្យចាំដកនេះមិនឃើញថាវាអត់មានសិទ្ធិភាពណាបាទដល់ឆ្នាំនេះផលិតផលនេះនឹងមានអត្ថភាពច្រើនមែនទែនអាត្មាប្រើទៅអាចថាវាបាត់មែនបាទសិទ្ធិភាពក៏មានសិទ្ធិភាពមែនណាប្រើចំនួនអស់តែមកខ្លងហើយគឺថាបាត់បាទប្រើអស់មកខ្លងហើយក៏បាត់អាការៈបងបាត់អាការៈដូចថាចេញលៀនចេញនេះទៅវាបាត់កហល់កហាយក្នុងបាត់ហ្នឹងគណៈគណៈគាត់ឃើញថាបាត់មែនមិនឃើញថាបាត់បាត់មែនហ្មងបាត់មែនហ្មងជាទៅថាយ៉ាងយ៉ាងណាហើយក្រៅពីបញ្ហាឬដងបាត់តើព្រះអង្គមានបញ្ហាអាពាធអីផ្សេងទៀតទេទៀតពូគ្មានទេមានតែពូសំខាន់ឬដងបាត់ហ្នឹងហ្មងអូឃើញតែឬដងបាត់ហ្នឹងវាធ្ងន់ធ្ងរជាងគេយូរហើយចុះលើថាព្រះអង្គមានបញ្ហាសើស្បែកពូសើស្បែកហ្នឹងពងព្យាបាលរាល់ថ្ងៃហ្នឹងគណៈទេពូអូហើយសំខាន់រឿងឬដងបាទឬដងបាទគណាកាលណាឬដងដែលវាអត់ទាន់នេះវាធ្វើទុកពោះស្របបែបស្របយ៉ាងអូឲ្យសឹងមនុស្សក៏មានស្អីក៏មានធ្វើទុកដែរនោះគណាគណាហ្នឹងគួយគេថាបន្ទូបងចូលទៅបន្ទប់ទឹកអីហ្នឹងទៅយូរយូរគណាគណាពោះយូរយូរណាស់ឥឡូវនេះស្រួលបួលប្រកាយពោះដល់បានប្រើឆ្នាំហ្នឹងទៅឃើញថាវាស្រួល
កណាអត់មានពិបាកអីអត់ទេកណាកណាព្រោះការដែលឈឺចាប់ក្នុងតាមបាតអីគឺអត់ដែរស្មើយមកព្រោះធម្មតាយើងបត់ចូលក្នុងទប់ទឹករឿងអីមិនយូរតែណាព្រោះយូរអត់មានធ្លាក់អីដោយការមុននេះព្រោះឃើញតែរៀបអត់ចាស់ខ្លួនយើងយើងដឹងហើយណាព្រោះប្រើដល់ដឹងថាអូប្រើឆ្នាំនេះមានសត្វភាពមែនតាំងពីប្រើមកវាឃើញបានជាឃើញបាននេះមែនអត់រៀបហ្មងដូចយើងកាត់ហ្មងដូចយើងកាត់ពីបាតចេញស្អាតហ្មងកណាកណាម្ចាស់ព្រោះដងយូណាជាទៅយូណាមកជា3ឯងក៏មានដែរកណាចេញទៅជើងឆ្កែពួកអាត្មាពួកអាត្មាសាមឺសាភាបាលដែរដូចអាត្មាបានជម្រាបចឹងកណាដែរពូមុនមុនតាំងពីគ្រូកាត់គ្រូអីដាក់នេះអីមិនមិនហ្នឹងនៅឃើញអត់មានសើសិតភាពហ្មងនៅតែដែរកណាតែយើងជិបទៅដាច់អាត្មាលៀបដូចថានិយាយអស់គេខ្មាស់តែមើលដល់ស្រួលគាត់យោងរឿងអីមិនស្រួលលៀបកណាស្ងាត់ស្ងាត់បិទបន្ទប់ប្លប់ស្ងាត់ស្ងាត់បិទបន្ទប់ដាក់ប្លប់គ្មានបើគ្មានមកសើមើលកណាកណាបើមកសើយើងទៅមានសនុកមានសនុកថែបងមានអីផ្ដាំផ្ញើទៅពុទ្ធបរិស័ទទាំងក្នុងក្រៅប្រទេសទេអូចឹងអាត្មាសូមជម្រាបនឹងចម្រើនពរដល់អធិតែជូនអរហើយញាតិញោមជាពុទ្ធបរិស័ទនៅក្រៅប្រទេសក្តីក្នុងប្រទេសក្តីឆ្លងទ្វីបអេឆ្លងប្រទេសទី3ក្តីនោះណាព្រោះឥឡូវបានដឹងដំណឹងដល់ច្រើនណាស់ព្រោះតាមទូរស័ព្ទទូរសារអីចឹងទៅអាត្មាសូមជម្រាបពរអាត្មាបានប្រើឆ្នាំនេះឃើញថាស័ក្តិសិទ្ធិមែនព្រោះអត់មានខ្លែងបន្លំអត់មាននេះអីទេហើយមិនមែនមកជួលអាត្មាឲ្យនិយាយដែរនេះអមអាត្មាបានប្រើប្រាស់ផលិតផលពិតប្រកបមែនបែបហ្នឹងហើយជាក់ស្ដែងជាក់ស្ដែងមកគឺអាត្មាបានប្រើប្រាស់នៅក្នុងឆ្នាំហ្នឹងគឺថាវាជាបានស្រួលក៏អត់មាននេះបាទអស់តែមកខ្លងផងគឺថាបានស្រួលពោអញ្ចឹងដូចអាត្មាបានជំរាបហើយជំរាបទៀតដូចថាពុទ្ធបរិស័ទថាអញ្ចឹងចុះដែលនៅឆ្លងប្រទេសទី3ក្រៅប្រទេសក្តីក្នុងប្រទេសក្តីអធិតិជននេះដែលត្រូវការជាវឆ្នាំដូចជារឹតដងបាតជាយូរខែឆ្នាំមកហើយក្តីជាប្រើប្រាស់ឆ្នាំណាមុនមុនឬថាมันមានសិទ្ធិភាពនឹងសូមអញ្ជើញមកប្រើប្រាស់នៅឆ្នាំនេះឆ្នាំនេះដូចឆ្នាំនេះទៅមានសិទ្ធិភាពពិតប្រាកដមែនបងណាកណ្ណាអញ្ចឹងសូមដឹងសោះអរគុណព្រះអង្គច្រើនហើយលោកលោកស្រីនៅអ្នកកញ្ញាជាទីមេត្រីឥឡូវនេះដូចបានស្ដាប់សង្កេតការរបស់ព្រះអង្គព្រះគ្រូចៅឯកាវត្តខ្ទឹងហើយថាព្រះអង្គបានមានពាតឬដងបាតហើយបានប្រើប្រាស់ផលិតផល Formex 3ហើយក្រោយពីប្រើប្រាស់ព្រះអង្គបានទូសាលហើយបានបាត់បង់នៅអាការៈនិងរោគពីពាតរបស់ព្រះអង្គដែលឬដងបាតនោះទាំងត្រង់ហើយបច្ចុប្បន្នហើយព្រះអង្គស្រួលប្រកាយឡើងវិញអញ្ចឹងសូមអរលោកលោកស្រីមានភាពជឿជាក់ទៅលើផលិតផល Formex 3របស់ក្រុមហ៊ុន Ice River យើងខ្ញុំហើយបើចង់តាក់ទងសូមតាក់ទងទៅការិយាល័យសាខាស្ទឹងមានជ័យជាន់ទី2បាទផ្សារទំនើបស្ទឹងមានជ័យជាន់ទី2ទៅដល់នោះឃើញដាក់ផ្លាកក្រុមហ៊ុន Ice River Cambodia ហើយបាទឬក៏តាក់ទងទៅតាមភ្នាក់ងារចែកចាយរបស់យើងដែលមានដាក់លេខទូរស័ព្ទលើវីដេអូនេះស្រាប់បាទសូមអរគុណហើយសូមប្រសិទ្ធពរជ័យដល់អស់លោកលោកអ្នកឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនហើយសូមមកជៀសផុតពីបញ្ហារោគាពីទាំងឡាយហើយខ្ញុំនៅក្នុងថ្ងៃនេះសូមគោរពលាតែប៉ុណ្ណឹងបាទសូមអរគុណអាត្មាបន្ថែមទៅបានគណៈគណៈមកចង់មកជប់នេះដោយអាត្មាបានបញ្ជាក់ឲ្យបន្ថែមដល់តិជនទាំងអស់បានប្រើប្រាស់ឆ្នាំនេះឲ្យមិនខុសបំរងឡើយព្រោះណាមិនខុសបំរងឡើយហើយជឿមកប្រើប្រាស់ចុះតែតាមដូចដែល
លោកគ្រូដែលគាត់បានផ្សព្វផ្សាយអញ្ចឹងលេខអាម៉ានតាមណីលេខរេងឆ្នាំហ្នឹងថាអញ្ចឹងណាអូអាត្មាសូវស្គាល់ដែរគាត់មកឆ្ងាយអញ្ចឹងឃើញថាមានប្រសិទ្ធភាពមែនពិតប្រាកដមែនយកស្ដែងមែនអូអាត្មាប្រើអស់តែមកខ្លងនេះបានដូចនងអូអញ្ចឹងនៅទីមកជាប់នេះអាត្មាភាវសូមប្រសិទ្ធទីបលីកាពោជ័យដល់លោកគ្រូអ្នកគ្រូសមាជិកគ្រូទាំងអស់បានសេចក្តីសុខដីចម្រើនសមកបជួបប្រទេសនៅពោ4សម្បត្តិទាំង3របស់លោកគ្រូអ្នកគ្រូថានៅពោណាសម្បត្តិដើមបានសម្ដេចឬម្ដងហើយអធិជនកណ្ដាលមានជំនឿទុកចិត្តនិងចូលមកជៀវចូលមកនេះអញ្ចឹងឲ្យបានច្រើនកកណាសូមជៀវសូមជៀវនាំខ្មែរតែរូបគ្រប់មុខក្រឹមហ្វមេកស្រីគឺជាក្រឹមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីជំងឺលើឈាមជំងឺដុំពកកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសាស្បែកគ្រប់ប្រភេទជំងឺគ្រុនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965555355 0699798883 0179773363 017-79-11-77 0977-98-87-809 0975-15-16-99 សូមអរគុណ